េងខេកឆ្អែតចិត្តប្រកាសដាច់អហង្ការយ៉ាងខ្លីក្រោយផ្ទុយរឿងប្តីក្បត់ចិត្តមានអ្នកថ្មីជីវិតស្នេហ៍ប្រជារបស់ពិធីការនីប្រចាំកម្មវិធីជជែកកំសាន្តស្រីហ្វាន់គឺតារាស្រីផេនខេកដែលត្រូវប្តីក្បត់ចិត្តទៅលួចមានអ្នកថ្មីបានធ្វើឲ្យបណ្ដាមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ក៏ដូចជាអ្នកស្ថិតក្នុងចង្កំសិល្បៈជាច្រើនបានដឹងឮសុសសាយអត់ទៅហើយដោយមជ្ឈដ្ឋានជុំវិញមានការអាណិតអាសូរដល់ផេនខេកជាខ្លាំងមិនគួរជួបស្នេហ៍ខកបំណងធ្វើឲ្យឈឺចាប់បែបនេះឡើយខណៈពួកគេទើបនឹងក្រាបផ្ទឹមរៀបការបានជាង1ខែប៉ុណ្ណោះត្បិតថាភ្លាមៗផេនខេកទទួលយកការពិតសឹងតែមិនបានព្រោះប្តីដែលស្រឡាញ់គ្នារយៈពេល6ឆ្នាំបែរជាធ្វើរឿងក្បត់ឲ្យនាងឈឺចាប់ខ្លាំងបែបនេះតែទោះជាយ៉ាងណាផេនខេកប្រកាសកាត់ចិត្តលែងបកក្រោយវិលទៅសាងស្នេហ៍នឹងប្តីម្ដងទៀតហើយដោយនាងងាកមកបន្តដំណើរយ៉ាងរឹងមាំនៅលើវិថីជីវិតរបស់ខ្លួនឯងព្រោះថាក្រោយជួបបបពិសោធន៍ដ៏ឈឺចាប់លើកនេះបានបង្រៀនឲ្យនាងដឹងថាមានមនុស្សនៅជុំវិញខ្លួនរបស់នាងជាច្រើនចាំគ្រប់គ្រងជំរុញលើកទឹកចិត្តនិងនៅក្បែរនាងឲ្យតស៊ូបន្តទៅមុខទៀតផេនខេកបានបង្ហោះសារមួយនៅលើគណនី Facebook Pageបញ្ជាក់ច្បាស់ច្បាស់នាងគ្មានថ្ងៃបកក្រោយវិញជាដាច់ខាតថាគ្មានទេពាក្យថាបកក្រោយមកដល់ដំណាក់កាលនេះហើយមានតែខំប្រឹងដើរទៅមុខទៀត